ប្រធានបទរបស់យើងគឺថ្នាំបុរាណនិងថ្នាំជំនួយមហោហាជំនួយសូមឲ្យបងពន្យល់និងបងប្អូនដែលជាវិជិត្របណ្ឌិតនឹងពន្យល់ពីប្រធានបទទាំង3នេះតើវាមានហេតុផលយ៉ាងម៉េចខ្លះដើម្បីចែកជូនបងប្អូនឲ្យបានយល់ទាំងអស់គ្នាបាទសូមជឿសូមបងជួយពន្យល់អំពីអ្វីទៅដែលជា complementary medicine ដែលជំនួយបន្ថែមនឹងហើយសូមបងជួយពន្យល់ថាថ្នាំទាំងនេះវាមានប្រសិទ្ធភាពអ្វីខ្លះនិងមានគុណផលវិបត្តិនឹងដែរឬទេសូមជួយពន្យល់បងបាទអរគុណបងតែខ្ញុំជម្រាបមុនទោះឲ្យយល់អំពីអត្តន័យនៅប្រទេសអូស្ត្រាលីនេះនេះហើយចាំបងប្អូនពីតែអាចជួយច្បល់ជាទូទៅបងប្អូនអាចដឹងច្រើនដែរខ្ញុំនិយាយពីអូស្ត្រាលីសិនឲ្យបងប្អូនយល់យើងនៅប្រទេសអូស្ត្រាលីឲ្យយើងយល់ច្បាស់គេដែរគេប្រើពាក្យសុខនេះគេប្រើពាក្យខាង pharmacy គេប្រើពាក្យ complementary medicine complementary គឺការបន្ថែមពីលើមកការជំនួយបន្ថែមបាទអានេះមិនចំជាអាហារទេអានេះការបន្ថែមការបន្ថែមជាមួយការបន្ថែមពីលើនឹងពាក្យនឹងគឺថាអត់ជាមិនបន្ថែមនោះនិយាយជម្រាបមិញបងមានភាសាបន្តិចមកណានិយាយថានិយាយពីរឿងគេថាថ្នាក់ថ្នាំបុរាណបាទឬក៏វីតាមីនកាល់ស្យូមសប្លីមេនណាឬក៏គេហៅថា traditional medicine អានឹងគឺទៅថាជាទម្លាប់ខាងដូចថាខាងសាសនាមួយមួយតែងតែនិយមប្រើណាជាតកូនចៅកអីមកណាណាឥឡូវខ្ញុំពិបាកដាក់ជាខ្មែរបន្តិចឲ្យបងលីបន្តែជួយមកប្រែជូនខ្ញុំណានឹងវាថាវាប្រើវាពាក្យវាអញ្ចឹងវាប្រើថា traditional medicine we have herbal medicine traditional medicine យើងវាពីកូនតកូនកចៅអា herbal ហ្នឹងគឺថាគេប្រើនេះថាដូចចិនអញ្ចឹងគេប្រើតែពីស្លឹកឈើពីឫសឈើពីអីអីហ្នឹងណាហើយមួយទៀត natural medicine អាហ្នឹងក៏វាផ្សេងមួយទៀតអាហ្នឹងជាដាក់វាប្របាកវាប្រហែលនេះប្រហែលតែគ្នាហើយបានវាមួយទៀតបាទវា alternative medicine អាហ្នឹងក៏មួយទៀតដែរក្នុង complementary medicine ដែរណាបាទហើយបានក្នុងមួយទៀតក្នុងអាពពួកបន្ថែមពីលើទៀតអានឹងដោយ acupuncture គឺការបន្ថែមមកថាយើងទៅអូយើងកើតមហារីកយើងចាក់ acupuncture មិនមានន័យថាវានឹងជាគាត់ថាជួយជួយបន្តបន្សំហ្នឹងណាដូចបាទដូចបើយើងនៅខាងទីពេទ្យនៅស្រុកនេះអា chiropractor នេះអា chiropractor ហ្នឹងគឺថាវាជាមនុស្សភាគច្រើនគេមិនបដាយបញ្ជូនទៅប៉ុន្តែដោយសារតែគេនិយមខាងផ្នែកទៅថាពុតឆ្អឹងអីឆ្អឹងអញ្ចឹងណាឈឺឆ្អឹងជាគេមានរបៀបរបបគេហ្នឹងគេថាមើលទៅមិនយល់ជាបញ្ហាគេឲ្យយើងទៅព្យាបាលហ្នឹងណាតែអូមីអូផាស៊ីពួកខ្ញុំរៀនហើយរៀនក៏រៀនដឹងថាអាអូមីអូផាស៊ីណេចូផាស៊ីនេះអត់មានបានការអីហ្មងភីច្រើនគ្រាន់តែជាការនិយមជឿទៅតាមកាផ្លាស៊ីបូនេះថាជំនឿជឿទៅយើងញ៉ាំទៅជាលេខវិជាដែរណាអាអូមីអូផាស៊ីណេចូផាស៊ីហ្នឹងក៏ជួយដល់បងប្អូនដឹងហ្នឹងក៏ជាគេ complementary medicine បន្ទាប់បន្សំថែមទៀតណាបាទម៉ាសាឥឡូវក៏គេចាត់ទុកជាការព្យាបាលដែរម៉ាសាធេរ៉ាពីណាបាទអាហ្នឹងក៏ជាមួយដែរអាហ្នឹងក៏ចង់ឲ្យបងប្អូនដឹងអត្តន័យនៅប្រទេសនេះទេវាវែងឆ្ងាយចឹងណាហើយខ្ញុំឲ្យទីហនទីថាពួក traditional medicine herbal medicine នេះយើងទៅហាងចិនយើងទៅកន្លែង herbal shop នៅនេះក៏មានដែរកន្លែងនេះបាទប៉ុន្តែខ្ញុំចង់បញ្យល់តិចទៀតអំពីច្បាប់ទម្លាប់របស់ស្រុកនេះណាតើវាចែកជាវិញមិនខ្ញុំជម្រាបច្បាប់បន្តិចទៅចោះបើថានេះខ្ញុំនិយាយច្បាប់ប្រទេសនេះបន្តិចណាឲ្យយល់ទាំងអស់នឹងគេមានត្រួតត្រាដោយសារគេហៅ good TGA គេហៅ therapeutic good administration បាទពួក TGA នឹងគឺគេដាក់ត្រួតពិនិត្យទាំងអស់នឹងហ្មងតែបន្តិចទៀតបងប្អូនទីពេញតែអាចបកស្រាយគឺថាបើយើងទិញនៅស្រុកខ្មែរគ្មានការត្រួតពិនិត្យទេតាមខ្ញុំមើលឬបើយើងកំងអនឡាញអនអីហ្នឹងអានឹងយើងនឹងពិគ្រោះគ្នាទាំងអស់គ្នាយុគនេះនឹងគឺថាគ្មានការទួតពិនិត្យនេះឡើយរដ្ឋាភិបាលនិយាយច្បាស់តែម្ដងនៅក្នុង
ច្បាប់ប្រទេសនេះគឺថាមិនអោយយើងទិញរបស់របរណាប្រើប្រាស់តាមអនឡាញកុំទិញឲ្យសោះគឺព្រោះតែយើងមិនដឹងជាស្អីណាហើយខ្ញុំនិយាយពីច្បាប់ផ្សេងយើងចាំទៅគោះតាមក្រោយយើងគឺថាវាមានច្បាប់មួយឆ្នាំ1989ហ្នឹងគេហៅថា Patriotic Good Act សំងច្បាប់របស់គេហ្នឹងហ្មងខ្ញុំចង់ឲ្យបងប្អូនយល់បន្តិចទេអា Patriotic Good Administration ហ្នឹងគឺគេមើលអំពីគេហៅ ingredient ណា ingredient ខ្មែរយើងថាម៉េចដូចថាingredient គឺវត្ថុផ្សំគ្រឿងផ្សំបាទគ្រឿងផ្សំហ្នឹងថាវាមកពីប្រភពណាវាមកពីឬឈើវាមកពីសត្វឬក៏វាមកពីស្អីស្អីហ្នឹងណាតែវាគួរយើងប្រើប្រាស់ឬមិនប្រើប្រាស់ហ្នឹងណាអាហ្នឹងគឺគេត្រូវពិនិត្យត្រឹមត្រូវក្រាបលឹកស្លាប់សັບទូរទស្សន៍រ៉ាឌីយ៉ូរាប់ថ្ងៃដែលរឿងអា COVID វ៉ាក់សាំងអីហ្នឹងពួកហ្នឹងឯងដែលត្រួតពិនិត្យថាពី good administration ហ្នឹងហើយ pharmacy គឺរៀនអាហ្នឹងឯងគឺថាគេត្រូវតែច្បាស់ហ្មងច្បាស់ថាល្អមិនគ្រោះស្រាក់អីបានគេឲ្យយើងលក់ស្រុកនេះជាងចឹងឯងអញ្ចឹងវាចែកជា2ខ្ញុំផ្លិចយកមកមើលទៅអត់ចាំនិយាយទៅបងប្អូនគេមានថាមួយមើលលើ10ណាវាចែកជា2កាលណាយើងឃើញអាថ្នាំណាដែលមិនគ្រោះថ្នាក់ដូចគេហៅ low risk medication ណាអាហ្នឹងគេហៅវា resistant វាមានអក្សរវា L ណា RL ណា resistant មានអក្សរ L ហ្នឹងអាហ្នឹងគេថាអាហ្នឹងវារត់ខាងក្រសួងសុខាភិបាលគេឲ្យលក់ខាង TGA ហ្នឹងគេឲ្យលក់តែវាអត់គ្រោះថ្នាក់អីអាហ្នឹងប៉ុន្តែក៏រឿងគុណភាពឬក៏ផ្នែកគុណភាពវាមានគុណភាពប៉ុន្តែគ្រោះថ្នាក់ដូចថាវាជួយព្យាបាលពិតប្រាកដមិនពិតប្រាកដគេមិនគេបានស្រាវជ្រាវឲ្យយើងឲ្យច្បាស់លាស់ទេបាទពួកគេមិនវាគាត់និយាយ low risk ណាបាទហ្នឹងហើយដល់តែមួយទៀតគេហៅ high risk medication ហ្នឹងវាមួយទៀតអាហ្នឹង must be registered ណាអាហ្នឹងត្រូវតែចុះឈ្មោះស្រួលបួលណាអានឹងបាទអានឹងក៏ RL នឹងអមួយទៀតវាមានអក្សរ R ពីមុខណា A OSR មាន OSR OSR ខ្ញុំភ្លេច OSR Australian OSAUST ទៅ L មក OSR A OSR គឺថាត្រូវតែប្រាប់ខាង TGA នឹងថាឆ្នាំនោះប្រកាសជាមានប្រសិទ្ធភាពផ្នែកអីមួយណាបាទអញ្ចឹងទៅបានគេឲ្យយើងលក់ដែរអានឹងគឺសំខាន់ណាស់បាទ TGA គឺថាត្រូវការហើយគេត្រូវការដឹងទៀតថាតើនឹងប្រើទៅវាមានសុខសុវត្ថិភាពដល់ខ្លួនយើងអត់គុណភាពវាអត់តែត្រូវទៅគេត្រូវតាមដានមើលឲ្យមកចត់វាអត់ណានឹងអានឹងគឺត្រឹមត្រូវអានឹងតែគុណវិបត្តិវាយ៉ាងម៉េចគឺថាត្រូវឲ្យ TGA ដឹងទាំងអស់អានឹងណាបាទម្ល៉េះយើងត្រូវទិញពេលទិញយើងត្រូវនៅស្រុកនេះគឺថាបើទិញនៅ pharmacy ឆ្នាំអស់នឹងភាគច្រើនវាបានទទួលស្គាល់ពីខាងផ្នែកសុខាភិបាលត្រឹមត្រូវមិនឲ្យលក់ណាបាទហើយបើប្រសិនជាយើងចង់ញ៉ាំចង់អីអានេះចំពោះខ្ញុំឯណាញ៉ាយើងគួរតែទិញរបស់ណាដែលយើងដឹងជាលីលាក់អសរថាប្រកាសជាមិនអីដល់ខ្លួនយើងណាមិនទិញយើងទិញតាម pharmacy ទៅវិញមិនមែនថាខ្ញុំចង់ឲ្យទៅទិញ pharmacy យើងទៅទិញ pharmacy ទៅយើងអាចសួរយោបល់អំពីសតការីអីអំពីឆ្នាំនឹងមិនយ៉ាងម៉េចហើយបើប្រសិនជាយើងញ៉ាំឆ្នាំសម័យវាអាចប៉ះពាល់អីអត់ណាជាមួយគ្នានេះចាំយើងទៅគ្រូបន្តិចទៀតក៏បានខ្ញុំនិយាយកាត់សិនណាបាទព្រោះរហូតថ្ងៃនេះវារបរខាងរោគខាងផ្នែកហ្នឹងគឺថាវាគេហៅ billion dollar business ណា 2.5 billion dollar ហើយមួយឆ្នាំវាចេះតែតែដូចថាចេះតែកើនទៅពី3ទៅ 12% ក្នុងមួយឆ្នាំអស់ហ្នឹងបើឲ្យគេម្នាក់ម្នាក់គេយល់ឃើញថាអាឆ្នាំអស់ហ្នឹងវាជា natural ណាtraditional វាគ្មានគ្រោះថ្នាក់អីទេគឺវាធម្មជាតិអ្នកជឿជាក់អញ្ចឹងណាប៉ុន្តែការអស់ហ្នឹងគឺយល់ច្រឡំទាំងស្រុងឡើយនាំគ្នាប្រើហ្នឹងប្រើរោគដល់អាចយើងមានគុណវិបត្តិយើងអត់ដឹងខ្លួននេះបាទអញ្ចឹងបានថាខ្ញុំចង់ជម្រាបបងប្អូនថ្ងៃហ្នឹងយើងពិគ្រោះគ្នាអញ្ចឹងប៉ុន្តែ traditional medicine ឬ traditional chinese medicine
វាមានបើថាដូចខ្ញុំជម្រាបដឹកមុនយើងបងបងប្អូនចង់ប្រែត្រាំអស់ហ្នឹងគួរតែដឹងថាខ្ញុំមិនមែនថាមិនចង់ឲ្យទៅជឿនៅខាងហាងលក់ត្រាំចិនទេតែគូគេរៀនតាមគ្នាទៅវិញទៅមកណាប៉ុន្តែឥឡូវនេះសកលវិទ្យាល័យ MIT គេបញ្ចេញជាអ្នកលក់ត្រាំចិននោះដែរគាត់មានសញ្ញាបត្របាត់ឆ្លើមបាត់ឆ្លើមខាងខាងជាជំនាញ medicine ហ្នឹងមកបើពួកនឹងគេមើលច្បាស់លះគេដឹងថាធម្មតាទៅប្រើទៅមិនគ្រោះថ្នាក់មិនមិនគេឲ្យយើងដឹងណាហ្នឹងអាហ្នឹងក៏បានគេមានខាងហ្នឹងដែរថាគេបង្រៀនតាមបច្ចៈបញ្ចុលវិទ្យាសាស្ត្រអីទៀតខាង RMIT ហ្នឹងបាទបាទឥឡូវក៏ខ្ញុំចង់ជម្រាបប៉ុណ្្នឹងប៉ុន្តែចង់ជម្រាបបន្តិចទៀតថាឆ្នាំបុរាណនិងឆ្នាំតាមសម័យវាមិនខុសគ្នាប៉ុន្មានទេចំពោះខាងរៀនខាង pharmacy គឺថាគេចាត់ទុកឆ្នាំបុរាណនិងឆ្នាំដែលយើងទៅញ៉ាំអីហ្នឹងក៏គេចាត់ទុកជាឆ្នាំដែរជាឆ្នាំដែរម្ល៉េះបានអញ្ចឹងរដ្ឋាភិបាលស្រុកនេះគេត្រួតពិនិត្យត្រឹមត្រូវព្រោះ complex តែយើងញ៉ាំទៅវានឹងចូលក្នុងខ្លួនយើងហ่ะបើប្រសិនជាយើងមិនដឹងឆ្នាំហ្នឹងវាជាស្អីទេអាហ្នឹងក៏វាអាចមានគុណវិបត្តិដល់ខ្លួនយើងដែរណាតែអនាគតហ្នឹងម្ល៉េះហើយវាខ្ញុំនិយាយបន្តិចទៅចោះពីរឿងប្រវត្តិនៃឆ្នាំសម័យពីដើមបុរាណរាប់រយឆ្នាំមុនគឺថាយើងអត់ទាន់មានវិទ្យាសាស្ត្រណឡើយគឺយើងឃើញថាប្រើនេះដូចត្រូវយើងញ៉ាំប៉ុន្តែក្នុងនឹងវាមានជាតិគ្រឿងច្រើនណាជាតិគីមីក្នុងវាច្រើនមុខឆ្នាំសម័យក៏គីមីឆ្នាំបុរាណក៏គីមីដែរបងប្អូនត្រូវគិតកន្លែងហ្នឹងណាម្ល៉េះហើយតើវាចង់ដឹងថាក្នុងហ្នឹងដល់យើងវិទ្យាសាស្ត្រជឿលឿនវាចង់ដឹងថាក្នុងហ្នឹងថាជាតិអីដែលធ្វើឲ្យជួយអាមកថាឆ្នាំឥឡូវប្រេងម្យ៉ាងថាឆ្នាំចិនម្យ៉ាងប្រេងម្យ៉ាងបតក់ទៅជួយចំោះវាតាំងចំោះម្ល៉េះវិទ្យាសាស្ត្រគេយកអាប្រេងហ្នឹងទៅបំបែកមើលថាក្នុងហ្នឹងវាមានជាតិអីមកថាគេថាមាន10ជាតិតែឃើញជាតិមួយឯងធ្វើឲ្យធូរចំោះក្រៅពីហ្នឹងវាមិនដឹងជាជួយស្អីម្ល៉េះគេបោះចោលគេប្រើតែមួយមុខអាហ្នឹងឆ្នាំសម័យជាងឯងសប្តាហ៍គេថាឆ្នាំភីចែនយើងញ៉ាំតែជាតិមួយមុខដូចថាប៉ារ៉ាសេតាមុលគឺមានតែប៉ារ៉ាសេតាមុលបាទដែលអាស្ព្រីនយ៉ាងទីដើមវាចូលពីជាតិដើមឈើម្យ៉ាងតែអក្សរសម្បកដើមឈើម្យ៉ាងក្រោយមកគេចាញ់តែជាតិហ្នឹងមកគេប្រើមកពួកគេមិនដឹងអាជាតិផ្សេងទៀតនឹងធ្វើឲ្យគ្រោះថ្នាក់យ៉ាងម៉េចគេមិនដឹងណាដោយការដែលយើងញ៉ាំទិញមកគឺថាយើងមិនបានដឹងច្បាស់លាស់ជាពិសេសអនឡាញគេយើងមិនដឹងគេដាក់ស្អីក្នុងតែបើបើសិនគេយើងឆ្នាំពីជីដូនជីតាមកយ៉ាងហោចណាស់ក៏យើងដឹងថាញ៉ាំទៅវាមិនបានគ្រោះថ្នាក់អីម្ល៉េះរដ្ឋាភិបាលមើលបកក្រោយឆ្ងាយទៅដឹងថាមិនអីបានគេឲ្យយើងលក់ដែរណាអានោះបើថាអញ្ចឹងมันមាន OSR និង OSL ណាបាទ OSR ហ្នឹងគឺគេ registered properly OSL ហ្នឹងក៏លើថាវាមិនបញ្ហាអ្នកឯងញ៉ាំអ្នកឯងមានជំនឿញ៉ាំទៅវាអត់គ្រោះថ្នាក់អីណាបាទឈប់ប៉ុណ្្នឹងសិនចុះឲ្យប៉ូលីសបន្តែកប់ចង់ថែមឆយអីទៀតណាឲ្យយល់ច្បាប់សុខនេះបន្តិចទេបាទបាទអឺខ្ញុំសូមបន្តបន្តិចអាក្រងថាអ្នកដែលប្រើប្រាស់ជាពិសេសគឺប្រជាជនយើងទូទាំងពិភពលោកកំពុងតែប្រើប្រាស់នៅគេថាសុខភាពមិនដែលកំងតាមអនឡាញហ្នឹងហើយក៏មានការប្រួយបារម្ភច្រើនណាស់ហើយក៏មានអ្នកសួរមកគេច្រើនដែរអឺជាពិសេសគឺថាផលិតផលទាំងអស់ហ្នឹងមិនមែនត្រឹមតែយើងមិនដឹងពីប្រភពច្បាស់លាស់ទេថែមទាំងមានតម្លៃថ្លៃខ្ពស់ទៀតហើយក៏ដូច្នេះអឺធ្វើយ៉ាងម៉េចដើម្បីលោកអសុខការីធ្វើយ៉ាងម៉េចដើម្បីណែនាំឲ្យបងប្អូនយើងតើបើសិនជាគាត់ចង់ប្រើប្រភេទថ្នាំតែគាត់កំងអនឡាញហ្នឹងអឺតើឲ្យគាត់ទៅពិភាក្សាជាមួយអ្នកណាដើម្បីឲ្យគាត់អឺច្បាស់លាស់អំពីការប្រើប្រាស់នឹងដើម្បីជះនៃការអឺប៉ះពាល់ទៅដល់សុខភាពរបស់គាត់ណាបាទអរបាទសំណួរល្អអានេះសួរគ្នាទៅវិញទៅមកល្អបាទបងប្អូនក៏មានការសតច្រើនណាស់អនឡាញរដ្ឋាភិបាលខាងសុខាភិបាលស្រុកនេះខាងទីជាគឺមិនអោយយើងកំងតាមអនឡាញញ៉ាំអាហ្នឹងគេមិនអោយមកព្រោះតែកន្លែងយើងមានបញ្ហាដល់សុខភាពរបស់យើងវាជាបញ្ហាដល់សុខសុខាភិបាលចំណាយលុយអ្នកណាលុយគឺរត់ហ្នឹង
អ្នកបងកាក់ហ្នឹងហ្នឹងអញ្ចឹងបងខ្ញុំជម្រាបដដែលបន្តិចគាត់ថាបើយើងយកល្អយើងចង់ទិញតាមអនឡាញយើងទៅសួរអសតកាលឯអសតកាលគេគ្មានពេលនឹងពយល់យើងពួកគេហ្នឹងតែជាបញ្ហាបាទហ្នឹងតែខ្ញុំចង់សួរបាទគេរវល់ខ្លួនគេដែរបាទហើយគេជាអ្នករកស៊ីដែរហើយយើងតែទិញនៅណាណីហើយមកសួរគេអានេះនេះជាបញ្ហាដែរណាហើយប្រហែលបើយើងទិញនៅក្នុង farm free មកគេអាចពយល់ថានេះអត់បញ្ហាទេអញ្ចឹងខ្ញុំជម្រាបនិយាយបកអារឿងដកលើ10ឆ្នាំខ្ញុំតែងតែពយល់បងប្អូនខ្មែរយើងមកទិញខ្ញុំថាឃើញអា farm នេះគេនៅវាមាន OSL និង OSR នៅលើណាអា OSL គឺវា low risk គឺថា TGA គេពិនិត្យហើយវាអត់មានបញ្ហាទេហើយគេបានតាមដានយូរហើយគេមិនបញ្ហាដែរ OSR គឺវា resistant អាចជួយយើងមិនមែនថាវាជួយ 100% ពុតខ្លាំងមកទីហោថាជីងស៊ីងជីងស៊ីងវាជួយយើងប៉ុន្តែជីងស៊ីងស៊ីសងនឹងវាដាំនៅកន្លែងណាទេមិនដាំនៅប្រទេសចិនឬប្រទេសកូរ៉េឬជប៉ុនជឿនអីកន្លែងទីដីធ្លីនឹងទៀតព្រោះឆ្នាំបុរាណនឹងគឺតែឬក៏ឆ្នាំដែលជា structure ស្លឹកអីឬឈើអីនឹងគឺយើងមិនបានយកទៅចែកយកជាតិចេញនឹងជាតិអាជាតិគេថាជាតិដកហូតជាតិដែលមានមានអត្តពលមានអត្តពលបាទមានអត្តពលជួយយើងណាវាអត់បានយកចែកមានផងបាទនឹងម្ល៉េះអាឆ្នាំអស់នឹងគឺថាគេមិនអាចនិយាយថាប្រកាសជាអានឹងវា 100% គុណភាពដូចឆ្នាំសម័យណាឆ្នាំសម័យវាដឹងមកថា 100% ហ្មងណាតែញ៉ាំទៅវាអាចជួយមិនមិនវាជ្រាបចងឈាមប្រមាណភាគរយបងគេដឹងច្បាស់មកតែអាឆ្នាំបុរាណអញ្ចឹងយើងអត់ដឹងទេគាត់ប៉ុន្តែគាត់ទៅវាស៊ីសងប្រភពមកម្ល៉េះរដ្ឋថាពិបាលគេមិនអាចទួតត្រានឹងបានព្រោះបើយើងយកអាឆ្នាំអស់នឹងអាធិជិងស៊ីងយកទៅតែធ្វើវិភាគជិងស៊ីងទៅកូរ៉េវាចំណាយលុយច្រើនអាធ្វើវិភាគឆ្នាំឆ្នាំគាត់ដឹងជាតិរូបប្រងនឹងវាមិនមែនអស់លុយតិចទេលុយច្រើនមែនតើឥឡូវវាជាពិបាកមែនតើបាទម្ល៉េះការខាត់ធ្វើថៃនឹងវាមិនងាយធ្វើណាហើយបើនិយាយវិញឆ្ងាយទីទៅចោះជ្រុលមកអាការខ្ញុំតែទៅរៀនអាខាងអាឆ្នាំបុរាណផងចិនហ្នឹងអីខ្ញុំទៅរៀនម្ដងមកប្រហែលថ្ងៃនោះប្រហែលឆ្នាំមុនគឺជួនអីក៏ការសិក្សាឆ្នាំនឹងមួយគឺតែលើចំនួនមនុស្សតិចទេអាឆ្នាំសម័យយើងសិតតែរាប់ពាន់អ្នករាប់ម៉ឺនអ្នកអាឆ្នាំសម័យដូចកូវីដអញ្ចឹងគេយើងរាប់ដឹងថាអាកូវីដវ៉ាក់សាំងវាយ៉ាងម៉េចយ៉ាងម៉េចលើប្រហែលលានអ្នកបាទនឹងបានគេដឹងគេតាមបានតែចំពោះឆ្នាំនេះវិញគឺថាជួនអីសាក់តែ10អ្នក20អ្នក30អ្នកវាតូចណាវា small trial វាថា small online ពិបាកនឹងនិយាយអាហ្នឹងបាទហើយកុំភ្លេចថាឆ្នាំ online គុណសម្បត្តិនិងគុណវិបត្តិវាមានដូចឆ្នាំសម័យបែបបាត់ឡើងចំជម្រាបបងប្អូនបន្តិចទៀតខ្ញុំនឹងលើកឧទាហរណ៍បន្តិចឲ្យបងប្អូនដឹងថាយូមិនក៏អ្នកឯងនិយាយថាញ៉ាំទៅសិតតែធម្មជាតិតែខ្ញុំនឹងឲ្យយល់ថាឆ្នាំធម្មជាតិក៏ចាត់ទុកដូចជាឆ្នាំសម័យដែរបន្តិចទៀតខ្ញុំឲ្យឧទាហរណ៍ឆ្នាំខ្លះៗឲ្យបងប្អូនតែនិយមញ៉ាំនៅទីនៅ pharmacy ក៏ឡើយណាបាទឲ្យយល់ណាបាទបាទហើយគឺថានេះបងមានប្រសាសន៍ចឹងគេថាដែលយើងកំងតាមអនឡាញចំពោះខ្ញុំវិញទស្សនៈខ្ញុំមិនដែលកំងអនឡាញព្រោះយើងមិនដឹងជាស្អីក្នុងហ្នឹងបាទហើយដូចបងម្ដងបង្ហាញខ្ញុំចឹងខ្ញុំត្រូវការស្ឡាវជ្រាវខ្ញុំមើលតើអូអានេះអូអានេះដោះវាមិនគ្រប់ឯងដូចថាដាក់គាត់នាមណាណាអាខ្លះដាក់ច្រើនពេកវាអាចគ្រោះថ្នាក់ដល់ខ្លួនយើងណាបាទហើយខ្លះទៀតឬឈើហ្នឹងមិនដឹងជាស្អីម្ល៉េះបើតាមវិទ្យាសាស្ត្រគេមើលតាមដានមកគេអត់ឃើញថាវាមានគុណវិបត្តិនិងគុណសម្បត្តិស្អីសោះវាអត់ដឹងតែគុណវិបត្តិគេតាមបានពីថាអ្នកខ្លះញ៉ាំទៅមួយរយៈមកនេះថាអ្នកស្ត្រីញ៉ាំតែអត់ឆ្នាំនឹងទៅវាទៅមានបញ្ហាដល់ស្ត្រីដោយសារតែមានការប្រែប្រួលក្នុងហ៉ូម៉ូននេះគាត់អញ្ចឹងណាមិនគេកត់ត្រាទុកប៉ុន្តែអាការគុណសម្បត្តិនេះវាអត់មានច្បាស់លាស់អានឹងពិបាកណាបាទដោយការសួរ
តអ្នកណានឹងគឺគ្មានអ្នកណាទៅសួរក្រៅពីយើងជឿទៅតាមគេផ្សាយតាមអនឡាញឬក៏ជឿពីមាត់មួយទៅមាត់មួយណាមិត្តភក្តិគ្នាទៅវិញទៅមកណាបាទការទិញពីផ្ទះមួយទៅផ្ទះមួយក៏គួរតែគោកុំទិញណានេះខ្ញុំមិនមែនថាបង្អាក់មិនទុចអីទេណាប៉ុន្តែកុំភ្លេចថាខ្ញុំជម្រាបនិយាយដដែលដូចយើងការយើងញ៉ាំថ្នាំឬឈើឬសាប់បុរាណអីហ្នឹងបើយើងមិនញ៉ាំថ្នាំដែលរដ្ឋាភិបាលអូស្ត្រាលីត្រួតត្រាត្រឹមត្រូវទេជួនឯងយើងដូចជាមនុស្សខ្វាក់មនុស្សខ្លងអញ្ចឹងបាទតែបើយើងទិញថ្នាំដែលរដ្ឋាភិបាលអូស្ត្រាលីខាង TGA គេត្រួតពិនិត្យដូចយើងដឹងគេដឹងថាថ្នាំនេះមិនគ្រោះថ្នាក់អាណាមនេះជួយខ្លះអាណាខ្លះមិនជួយអញ្ចឹងណាគេដឹងអស់ហើយម្ល៉េះយើងញ៉ាំទៅយើងគឺថាដូចជាយើងមនុស្សមានផ្នែកឃើញជាជាក៏លឺផ្នែកក៏ឃើញបាទតែអាថ្នាំដែលយើងកំងតាមអនឡាញឬក៏ទិញតាមគ្នាទៅវិញទៅមកឬក៏នៅស្រុកខ្មែរយើងលក់ថ្នាំបរាណអីយើងមិនដឹងដូចយើងមនុស្សខ្វាក់និងមនុស្សឆ្លងចាខ្ញុំចេះនិយាយលេងជន់អីយើងញ៉ាំទៅដូចគេយកកំភ្លើងមកភ្ជុំក្បាលយើងយ៉ាងដឹងគេញ៉ាំទៅគេបាញ់បំពងទៅយើងស្លាប់ហើយបាទខូចដូចបូនមានប្រសាជន់អីខូចកលៀនខូចបាទដៃដងខូចផ្លាំថ្លើមអីណាបាទហ្នឹងគឺជាបញ្ហាមួយដែលបងប្អូនយើងត្រូវគិតលំឡៃខាងផ្នែកហ្វាមស៊ីរៀនគឺថាស្រុកនេះវាបរិមយើងប្រាប់យើងបើយើងញ៉ាំរបស់ណាដែលมันបានធ្វើការសិក្សាត្រឹមត្រូវដូចជាយើងមនុស្សខ្វាក់មនុស្សខ្លងដែរបាទបាទតែអញ្ចឹងចុះខ្ញុំសុំនិយាយមួយតិចប៉ុន្តែឆ្នាំដូចជាដើមឈើឬក៏នេះដូចជាដើមកន្ទិមអញ្ចឹងខ្ញុំទៅស្រុកខ្មែរខ្ញុំរៀកចង់ងាប់ចង់រស់បាទយូអាដើមកន្ទិមហ្នឹងមកស្ងោស្ដាប់តាមចាស់ចាស់ទេព្រោះខ្ញុំអត់មានឆ្នាំបាត់រៀកបាទខ្ញុំរៀកមែនទេខ្ញុំរៀកម្ដងមួយថ្ងៃ4 5 6 7ដងបាទៗខ្ញុំមិនដឹងធ្វើម៉េចទុកជាប់យីអញងាប់ដឹងហើយក៏គ្មានឆ្ងាយពីនេះដែរខ្ញុំមិនហ៊ានដាក់សរោមខ្ញុំខ្លាចងាប់ដែរដល់តែខ្ញុំមានវិធីមួយខ្ញុំលើចាស់ចាស់ស្អងដាក់ដើមកន្ទិមហ្នឹងទៅដុតកម្លោចហើយយកស្ងោទឹក3យកទឹក1ទៅបាទបាទដល់អញ្ចឹងទៅវាបាត់តើវាផលប៉ះពាល់ឬក៏វាយ៉ាវាអាក្រក់ណាស់ដែរទេអានឹងបងក្នុងកាលៈទេសៈដូចខ្ញុំជម្រាបចឹងជឿអីឆ្នាំក្នុងហ្នឹងវាមានជាតិម្យ៉ាងជួយឲ្យបាត់រីកដូចយើងញ៉ាំរបស់ដែលចត់ហ្នឹងបងដូចយើងញ៉ាំសម្បកតបែកឬស្លឹកតបែកស្ងោណាបាទគឺថាយើងទៅរៀកយើងញ៉ាំស្លឹកតបែកទៅចត់ចត់វាបាត់រីកមែនព្រោះជាតិនឹងវាមានជាតិម្យ៉ាងធ្វើឲ្យពោះវៀនយើងដើរយឺតកុំឲ្យវាដើរលឿនពេកកាលណាយើងរៀកដោយសារមេរោគឡើយអាពោះវៀនយើងវាត្រូវការរុញមេរោគឲ្យចោលលឿនណាចេញឲ្យលឿននោះវារីកអាហាក់ថាបាត់ដាក់ហ្នឹងបថយកុំឲ្យវាមានសកម្មភាពពេកពោះវៀនយើងម្ល៉េះក្នុងជាតិតបែកវាមានក្នុងជាតិស្លឹកកន្ទិមនោះវាមានប៉ុន្តែយើងមិនដឹងថាជាតិផ្សេងទៀតណាផលិតភាពច្រើនបើយើងប្រើពីបុរាណរាប់ឆ្នាំរាប់រយឆ្នាំហើយប្រហែលជាមិនអីភាពច្រើនមិនអីទេប៉ុន្តែយើងមិនដឹងថាជាតិផ្សេងទៀតក្រៅពីជាតិអត់បានរីកនោះវាមិនដឹងជាតិអីក្នុងឡើងណាបងហ្នឹងអាហ្នឹងដែលយើងសប្ដាហ៍វាកន្លែងនឹងមួយទេតែបើគេយកតាសិក្សាដែលថា GJ គេបានតាមដានរយៈពេលមួយរយៈមកមុននឹងលក់គេមើលតាមដានតែថ្នាំនឹងប្រើប្រមាណឆ្នាំហើយចេះហើយអត់មានគុណវិបត្តិទេហើយមើលជាតិក្នុងឡើងជួយអីសប្ដាហ៍វាមានគេហៅសំភៅឬកំពីខាងឆ្នាំនឹងអញ្ចឹងខ្ញុំមានមួយខ្ញុំភ្លេចយកមកដែរមិនថាយកកំពីនៅក្នុងកន្ទប់ខ្ញុំកំពីនឹងគឺថាគេនិយាយតែពីឆ្នាំបុរាណនិងឆ្នាំ complementary medicine មកហើយគេប្រាប់យើងមកអានេះវាអាចជួយយើងចេះអានេះវាអត់បានគុណវិបត្តិអីទេអានេះវាបានជួយខ្លះខ្លះចេះណាប៉ុន្តែក្នុងនឹងវាដឹងទៀតថាក្នុងនឹងអញ្ចឹងបានវាមានពាក្យឡាតាំងជានិចឆ្នាំអស់ហ្នឹងបងគឺគេពាក្យហ្នឹងវាសេះពាក្យឡាតាំងមកពាក្យឡាតាំងនឹងវាដឹងឆ្នាំនឹងវាស្គាល់រាប់រយរាប់ពាន់ឆ្នាំហើយគឺថាប្រទេសផ្សេងៗក៏មានអញ្ចឹងបើមានពាក្យឡាតាំងនឹងដើម្បីយើងដឹងថាវាជាជាតិអីណាម្ល៉េះយើងញ៉ាំទៅវាអត់បញ្ហាអ្វីនឹងគេដឹងតែខ្លះដូចកន្ទឹមគេមិនដែរស្រាវជ្រាវសោះយើងមិនដឹងគេមិនដឹងហ្មងបងអាខ្លះតែគេមានចងក្រងជាសភៅឆ្នាំចិនមិនមែនថាក្រក់គឺល្អគឺតាមពិតចិនគឺវិទ្យាសាស្ត្រខាងពេទ្យវិជឿនលឿនរាប់ពាន់ឆ្នាំមកណាបើនិយាយទៅគឺថាអញ្ចឹងបានឆ្នាំចិនគឺថាវាមានប្រសិទ្ធភាពមែនប៉ុន្តែឆ្នាំខ្លះយើងមិនដឹងច្បាស់
ាំខ្លះគេដឹងច្បាស់សប្តាហ៍នេះអញ្ចឹងបានសកលវិទ្យាល័យ RMIT ហ្នឹងគេបានបង្រៀនហ្នឹងគេយកអាណាដែលច្បាស់ច្បាស់មកបង្រៀនយើងមកហើយគេតាមដានមកបាទអាហ្នឹងគេច្បាស់អញ្ចឹងហើយតាមតាមពិតគឺថាស្ដេចចិនគឺថាពីដើមមកគឺថាគាត់តែងតែគឺថាការឆ្នាំដែលប្រើម្ដងម្ដងគឺតែងតែគាត់លីលាក់អសរទុកមកទុករាប់ពីចលូនជីតូនជីតូនជីតាមកវាមួយចំនួនទៅមួយចំនួនមួយចំនួនហើយដាក់នៅបណ្ណាល័យហ្មងអាហ្នឹងជាការមួយអញ្ចឹងបានឆ្នាំចិនដែលគេប្រើមែនគឺថាតែធម្មតាវាគុណវិបត្តិវាតិចណាប៉ុន្តែមានអាខ្លះក៏គុណវិបត្តិដែរដោយសារតែតាមខ្ញុំធ្វើបើក Pharmacy 30ឆ្នាំនេះតាមខ្លះដែលលក់លក់នោះស្រាប់តែពេលមួយប្រតិបត្តិដកចេញមកដកចេញដោយសារមានគុណវិបត្តិពេលប៉ះពាល់ដល់ប្រទេសថ្លើមស្រាប់តែចូលទៅមន្ទីរពេទ្យដល់គេស្រាវជ្រាវមើលអូមកពីឆ្នាំនេះតាមដល់គេឲ្យដកលែងលក់នៅប្រទេសអូស្ត្រាលីហ្នឹងបងគុណជួយនេះប៉ះពាល់កលៀនក៏គេដកចេញទៅអានឹងខ្ញុំភ្លេចឈ្មោះថាតាមអស់ហ្នឹងណាបាទអំឡោះគេអញ្ចឹងអំឡោះគេដឹងប៉ុន្តែតាមចិនទាំងអស់ទាំងគឺការលីលាក់អសរដែរប៉ុន្តែខ្លះយើងមិនទាន់បានដឹងតលតែសុខនេះវាចេះដូចមុខងារខ្ញុំជាមួយមុខងារអសតការីនៅប្រទេសប៉ែតគេថាមុខងារទៅរៀបការជនិតតែមានអីមូលហេតុអីព្រៀងយើងត្រូវកត់ផ្ញើទៅជូនគេណាថា Adverse Drug Reaction Committee គេមានអង្គការគេមួយសម្រាប់តែទទួលខាងផ្នែកប្រតិកម្មឆ្នាំហ្នឹងហ្មងហើយយើងទៅសេទៅគេចងក្រងទៅដល់គេដឹងថានឹងមែនណាគេឲ្យយើងដកលែងលក់ហើយគេចាត់ទុកបើថាវាគុណវិបត្តិផលវិបត្តិនេះវាតិចក៏គេឲ្យចងក្រងទៅគេដាក់សភៅដែលខ្ញុំនិយាយហ្នឹងឬក៏ចូលអ៊ីនធឺណិតនេះគេហៅ Cochrane Library ហ្នឹងគឺយើងដឹងហ្មងយើងមើលទៅថាឥឡូវបើយើងញ៉ាំខ្លាំងត្រីតើវាមានគុណញ៉ាំខ្លាំងត្រីច្រើនតើវាមានគុណសម្បត្តិមួយខ្លះតើចុះគុណវិបត្តិមួយខ្លះតើវាមានប្រតិកម្មជាមួយថ្នាំអីខ្លះណាតើវាយើងមុនរះកាត់តើវាយ៉ាងមួយខ្លះធ្វើឲ្យយើងឈាមរាវអត់អានគេមានចងក្រងអញ្ចឹងណាបងបាទបាទខ្ញុំចង់និយាយបន្តិចថាសប្តាហ៍នេះគឺថាការដែលនិយមដូចបងនេះពេញតែមានភាសាអាមិញគឺថាការនិយមដល់ហើយសប្តាហ៍កំងតាមអនឡាញអីអូមួយមួយគឺតាមនេះញ៉ាំអាការអនហ្នឹងគឺយើងត្រូវដឹងថាតើយើងហូបអនហ្នឹងតើយើងដឹងវាជាស្អីឯអត់ណាបាទក្នុងហ្នឹងវាជាស្អីអំឡោះបើយើងទិញនៅហ្វាមស៊ីយើងអាចមានសិទ្ធិសួរអសតការីតើក្រាំហ្នឹងម៉េចខ្ញុំជិះឥឡូវខ្ញុំញ៉ាំឆ្នាំនេះតើវាមានប៉តិកម្មឯអត់ឥឡូវខ្ញុំមានរោគនេះតែខ្ញុំញ៉ាំអានេះមានបញ្ហាអត់តែជួនអីអ្នកខ្លះចៅខ្មែរយើងប្រើពាក្យបរាំងថា allergy ណាជួនអីយើងអត់ដឹងក្នុងនឹងមានអីយើងញ៉ាំជួនអីយើងអត់ដឹងថានឹងជាធម្មជាតិស្បតែញ៉ាំទៅស្បតែដកទៅហើមរួយអីទៅស្លាប់ទៅយើងអត់ដឹងថាមកពីឆ្នាំទេព្រោះយើងថាវាធម្មជាតិហ្នឹងបាទតាមពិតអត់គេហៅ sensitive ឬ allergy ទៅឆ្នាំដែលយើងទិញតាម online ហ្នឹងវាអត់ដឹងម្ល៉េះការស្លាប់ដោយសារឆ្នាំហ្នឹងក៏យើងមិនដឹងយើងអត់ដឹងបន្ទោសព្រោះយើងអត់ដឹងបាទយើងជាដូចខ្ញុំថាយើងខ្វាក់នឹងថ្លង់ណាបាទយើងទៅពលការរបស់នឹងប្រើប្រាស់តែការលាយផ្សំជួយគ្នាបើថាវាធ្វើពីខ្មុំឥឡូវយើងមូសកាលណាខ្មុំតិចយើងដកទៅហើមអត់ចង់រួយទេហើមស្ពល់ណាព្រោះជួននេះគេធ្វើពីជាតិខ្មុំយើងអត់ដឹងក្នុងនឹងជាជាតិអីហ្នឹងណាអានេះតែបញ្ហាតែពេលញ៉ាំទៅស្បតែយើងប្រតិកម្មដកទៅហើមរួយស្លាប់យើងអត់ទទួលឆ្នាំទេព្រោះវាយើងអត់ដឹងស្អីប៉ុន្តែបើយើងញ៉ាំទៅទីណា Pharmacy មានប្រតិកម្មអីគេដឹងហ្មងយើងអសតការីគេដឹងមកហើយគេនេះគេដឹងមកបើយើងនឹងចង់ជិះសួរនាំយើងចេញតែសួរដែរយើងជួនអីយើងសួរយោបល់ទៅអសតការីអសតការីជួនអីគាត់សួរយើងមកវិញតែអ្នកឯងមានផ្ទៃពោះអត់តែអ្នកឯងមានបំបៅដោះកូនឲ្យអត់តែអ្នកឯងមានវះកាត់អត់នៅទៅអនាគតខាងមុខនេះតែអ្នកឯងមានទឹកលោមផ្អើលមកអត់តែអ្នកឯងមានរោគថ្លើមមកអត់តែអ្នកឯងមានអីលាក់ឡើងណាលើឈាមអត់រោគកឡំការសួរនេះដើម្បីពុះឆ្នាំធម្មជាតិដែលបងប្អូនទិញនឹងអាចប៉ះពាល់ណាអ្នកមានគេពោះខ្លះញ៉ាំមិនបានទេអ្នកខ្លះបំបៅដោះកូនញ៉ាំមិនបានទេបើយល់ខ្ញុំនិយាយណោះបាទអានឹងដែលថាយើងទិញទៅហ្វាមស៊ីយើងមានសិទ្ធសួរ
ញុំមិនញុំតែងតែឲ្យបងប្អូនមិនគួរទិញតាមអាហាងសាំងឬក៏ស៊ុបប៉ាម៉ាគិតដែរបើត្រាំខ្លះដែលយើងទិញបើយើងមិនដឹងស្អីដែរណាយើងមិនអាចសួរគេបានទេយល់អត់កុំគួរទិញតែបើខ្លះទិញអនឡាញទិញតាម pharmacy អត់ទិញតាមមិត្តភ័ក្ដិពីផ្ទះមួយផ្ទះមួយក៏ទិញទៅតាមគេហៅហាងសាំងហាងអីមកសួរនៅ pharmacy វិញណាបាទបើខ្ញុំក៏អត់ទុំលន់តែចេះជួយបញ្យល់ខ្លះណាមានពេលបើខ្លះមានអត់មានពេលអត់ដែរបើខ្ញុំអាសាភិកចឹងជួយមើលឲ្យដែរណាបាទប៉ុន្តែជាការមួយមិនកណ្ដាលកិច្ចរបស់ខ្ញុំទេព្រោះបើទិញនៅ pharmacy ជាកណ្ដាលកិច្ចរបស់ខ្ញុំផ្ទាល់តែម្ដងត្រូវជួយការពារសវត្ថិសុខភាពរបស់បងប្អូនណាបាទបាទអរគុណច្រើនណាស់ពូប៉ុន្តែសូមបន្ថែមបាទចឹងសរុបមកដោយលោកសុតក្រៃមានប្រសាសន៍មិនអញ្ចឹងគឺច្បាប់អូស្ត្រាលីរដ្ឋាភិបាលបានប្រកាសឲ្យការប្រើប្រាស់ថ្នាំតាមប្រព័ន្ធអនឡាញហើយហ្នឹងគឺរដ្ឋាភិបាលអត់ទទួលខុសត្រូវទេដូច្នេះបងប្អូនអ្វីដែលយើងនិយាយនៅពេលនេះយើងក៏មិនមែនមានន័យថាយើងរាំងស្ទះឬក៏ហាមឃាត់អំមិនឲ្យបងប្អូនប្រើប្រាស់ទេនៅផលិតផលទាំងអស់ហ្នឹងប៉ុន្តែយើងត្រូវដឹងថាយើងជាអ្នកកំណត់នៅវាសនាអនាគតរបស់យើងយើងខំចំណាយលុយគ្រប់បែបយ៉ាងដើម្បីទិញថ្នាំមកនឹងយកមកប្រើនៅក្នុងបំណងមួយគឺតែដើម្បីឲ្យសុខភាពយើងល្អប៉ុន្តែអ្វីដែលបញ្ហានោះគឺយើងមិនច្បាស់ពីបញ្ហាថាតើជាតិថ្នាំទាំងអស់នោះមានការប៉ះពាល់ទៅដល់សុខភាពយើងឬក៏អត់ហើយតើក្រុមហ៊ុននឹងគេមានការទទួលខុសត្រូវឬក៏អត់ហើយក្រុមហ៊ុននឹងតើក្រុមហ៊ុនមួយណាជាក់លាក់ឬក៏អត់បើសិនជាយើងមានបញ្ហាអីតើយើងក្រុមហ៊ុននោះគេមានការធានារ៉ាប់រងចំពោះសុខភាពរបស់យើងទេតាមដែលខ្ញុំដឹងប្រហែលជាគេមិនមានអ្វីដែលទទួលរ៉ាប់រងនៅបញ្ហាទេព្រោះអានេះយើងកំងអនឡាញហើយឈ្មោះក្រុមហ៊ុននីមួយៗដែលនៅលើផលិតផលហ្នឹងគេអាចផ្លាស់ប្ដូរគ្រប់ពេលវេលាបានទាំងអស់នៅពេលដោយលោកអសិទ្ធិក្រៃធ្លាប់មានប្រសាសន៍ប្រាប់ខ្ញុំលើមុនហ្នឹងគាត់ថាដូចថាក្រុមហ៊ុនខ្លះបើមករយៈមកគឺចាប់ផ្ដើមមានបញ្ហាអញ្ចឹងគេដូរទៅជាឈ្មោះក្រុមហ៊ុនផ្សេងទៅគេរួចខ្លួនប៉ុន្តែយើងជាអ្នករងគ្រោះសួរថាតើអ្នកណារងជំនួសយើងមានតែយើងទេដូច្នេះសូមបងប្អូនគិតពិចារណាឡើងវិញមុននឹងប្រើបើសិនជាយើងដឹងថាប្រភពនឹងច្បាស់លាស់ល្អគួរតែទុកចិត្តបានសូមអញ្ជើញបន្តប្រើប្រាស់ទៅចុះប៉ុន្តែបើតាមទស្សនៈរបស់ខ្ញុំផ្ទាល់យើងរស់នៅប្រទេសអូស្ត្រាលីពោពេញទៅដោយវាហៅថាប្រព័ន្ធសុខភាពនឹងគឺល្អឥតខ្ចោះសូម្បីតែថ្នាំពេទ្យដែលលក់ហ្នឹងដូចលោកអត់សិតលោកអត់សិតការីមានផ្សាស់មិនអញ្ចឹងគឺមានការគ្រប់គ្រងផ្ទុតច្បាស់លាស់គ្រប់បែបយ៉ាងដូច្នេះយើងប្រៀបបានដូចជាយើងកំពុងតែរស់នៅលើឋានសួគ៌ហើយប៉ុន្តែបញ្ហាដែលយើងមិនទាន់យើងមិនចេះប្រើប្រាស់នៅផលិតផលទាំងអស់ហ្នឹងដោយឲ្យបានត្រឹមត្រូវដូច្នេះប្រធានបទនៅគឺយប់នេះបន្តិចទៀតនេះលោកអសិទ្ធការីជាមួយនឹងរូបខ្ញុំនឹងជួននៅអ្វីដែលវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យយើងថែសុខភាពរបស់យើងបានដោយមានសុខភាពល្អហើយមិនមានប៉ះពាល់ហើយមានការគេហៅថាទទួលខុសត្រូវចំពោះសុខភាពរបស់បងប្អូនដូច្នេះសូមបងប្អូនគិតពិចារណាឡើងវិញហើយបើសិនជាអាចទេតាមយោបល់របស់ខ្ញុំសូមអញ្ជើញយើងបិទមកកត់តាមដានទៅពេលបន្តិចទៀតនេះយើងនឹងប្រាប់នៅវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យយើងគេថាទៅរក្សាសុខភាពរបស់យើងឲ្យបានល្អតាមប្រព័ន្ធស្តង់ដារអូស្ត្រាលីបាទបាទអរគុណបងប្អូននេះបន្តែបាទមានប្រសាសន៍ល្អមែនទែនក្នុងការសរុបនេះគឺល្អមែនទែនពួកនៅកន្លែងនេះគឺល្អមែនទែនគឺថាយើងមានប្រព័ន្ធសុខភាពល្អបំផុតជាងគេនៅប្រភពរបស់យើងមិនក៏យើងមិនយកប្រើប្រាស់ណាគឺយើងធ្វើម៉េចគឺយើងប្រើរបស់ឲ្យខ្លាំងជាងទៅធ្វើម៉េចខ្ញុំចែកបង្រៀនអ្នកមកទី pharmacy ខ្ញុំជួយចែកបង្ហាញណាជួយខ្លាំងត្រីឧទាហរណ៍មួយខ្ញុំថាតើក្នុងខ្លាំងត្រីយើងចង់ជួយស្អីជួយសង្គមយើងឬក៏យើងជួយខាងផ្នែកគ្រ
ួរក្បាលយើងអីណាវាមាន EPA DHA ហ្នឹងថា DHA EPA គឺមានប្រមាណក្នុងនឹងគឺថាយើងចង់បង្រៀនគ្រូគ្រឿងផ្សំហ្នឹងសំខាន់បំផុតហើយបើយើងទិញអនឡាញយើងមិនដឹងគ្រឿងផ្សំស្អីណានៅផ្សំឈីយើងអាចសួរបានតែគ្រឿងផ្សំនឹងអីតើញ៉ាំអីអាចប៉ះពាល់អីអីអីណាគឺល្អបាទបាទមានប្រសាអញ្ចឹងល្អមែនតើបងបាទសូមបងជួយបញ្យលអំពីអ្វីទៅដែលជា complementary medicine ដែលជំនួយបន្ថែមនឹងហើយសូមបងជួយបញ្យលថាថ្នាំទាំងនេះវាមានប្រសិទ្ធភាពអ្វីខ្លះនឹងមានគុណផលវិបត្តិនឹងដែរឬទេសូមជួយបញ្យលបងបាទបាទអរគុណបងខ្ញុំសូមបញ្យលទៀត complementary medicine ដែលយើងនិយាយបានហើយខ្ញុំយើងត្រីទូទូចចោះខ្លីខ្លីណាបាទគឺថាអា complementary យើងនិយាយហើយហើយប៉ុន្តែគាត់និយាយតែមកចំនួនយកមកជាឧទាហរណ៍ឲ្យបងប្អូនយល់អំពី complementary medicine ដែលយើងទៅ pharmacy ទៅវិញតែខ្ញុំដឹងជាងណាទៅ pharmacy ដូចយកឧទាហរណ៍ថ្នាំឧទាហរណ៍ថាយើងយកជាខ្លាញ់ត្រីមួយទៅចោះគឺថាខ្លាញ់ត្រីគឺជារបស់មួយដូចជាមានមិនបញ្ហាដូចខ្ញុំថាបើយើងញ៉ាំផ្លែប៉ោមច្រើនមែនតើ1គីឡូ2ក៏យើងអត់ស្រួលខ្លួនដែរបាទដល់គឺយើងញ៉ាំជ្រុលខ្លាញ់ត្រីដូចគ្នាដែរយើងញ៉ាំច្រើនពេកក៏វាអាចមានបញ្ហាខ្លះខ្លះដែរបាទតែផលិតឧទាហរណ៍ដល់ខ្លាញ់ត្រីជាមួយចាស់ចាស់វាជា complementary medicine មួយខ្ញុំឧទាហរណ៍ក្នុងនឹងតើយើងបងប្អូនថាដឹងថាក្នុងនឹងវាមានអីខ្លះនេះថាខ្លះអូទិញនៅ supermarket ថោកមិច pharmacy ថ្លៃជូនអីវាគុណភាពខុសគ្នាក្នុងនឹងវាគេហៅខ្ញុំជួយចិត្តបង្រៀនមើល DHA និង EPA ក្នុងនឹងតើវាមានប៉ុន្មានគឺខ្លះនៅ pharmacy វាមានយ៉ាងតិច180ណាទៅ360អញ្ចឹងណាវាមានគុណភាពរបស់វាគេទូត្រាស្គូ4ម្ល៉េះមាននេះហើយវាអាចជួយស្អីខ្លះគុណសម្បត្តិរបស់វាបងតាគុណសម្បត្តិរបស់វាដូចជួយវាតាមការសិក្សាវាមិនមែនជួយ 100% ទេវាជួយខ្លះណាវាជួយខួរក្បាលជួយគេថាឥឡូវយើងមើលទៅដោះគោយើងមើលស្អីស្អីរបស់ខ្មែរខ្មែរគេតែងតែដាក់នឹងដាក់អាជាតិនឹងឯងឬក៏វីតាមីនអីវាដាក់អាជាតិខ្លាំងត្រីនឹងឯងពោលវាជួយខួរក្បាលជួយខ្មែរក្នុងការរៀនសូត្រអីអីជួយកោសិកាខួរក្បាលណាដល់គេជួយខួរក្បាលហើយជួយផ្នែកយើងដែរផ្នែកយើងទៅទិញនៅ pharmacy មានអាថ្នាំមួយយ៉ាងគឺជួយផ្នែកនឹងគឺធ្វើពីខ្លាំងត្រីនឹងហ្មងបាទជួយផ្នែកហ្នឹងហើយជួយបេះដូងថាជួយបេះដូងជួយឈាមរត់ល្អក្នុងខ្លួនយើងនឹងពលសាតែបាទដោយសារតែវាធ្វើឈាមរាវតែយើងញ៉ាំខ្លាំងច្រើនច្រើនបន្តិចទៅដល់3000មីលីក្រាមមួយថ្ងៃឈាមរាវជាងធម្មតាគឺជាការល្អយើងមិនញ៉ាំអាស្ពីរីននេះណាវាយើងអត់មានរោគណាហើយជួយរោគឈឺស្លាក់ដៃស្លាក់ជើងដែរអាខ្លាំងត្រីនឹងវាជួយជាស្តុបអង់ហ្វ្លាមាសងណាពីបារាំងណាវាមិនអល់រលាកបាទហើយអ្នករូបស្បែកគឺញ៉ាំទៅវាជួយការពារកំអយគេថាស្ងួតស្បែកមោះអីណាបាទអានឹងដែរដូចជួយដែរប៉ុន្តែគុណអានឹងនិយាយគុណសម្បត្តិចុះនិយាយថ្នាំដែលគេទូតតាមនៅតាម pharmacy និយាយគុណវិបត្តិវិញដូចខ្ញុំជម្រាបយ៉ាងវាធ្វើឲ្យឈាមយើងរាវឡើយយើងឈាមរាវយើងត្រូវឲ្យ pharmacy ដឹងផងអសតការីដឹងផងឬបញ្ជាក់ដឹងថាយើងញ៉ាំខ្លាំងត្រីជាងថាយើងទៅមន្ទីរពេទ្យមុនវះកាត់ឲ្យគេសួរយើងតើយើងមានញ៉ាំអីខ្លះបើយើងនេះយើងត្រូវប្រាប់គេត្រង់ថាយើងញ៉ាំខ្លាំងត្រីយើងស្អីញ៉ាំអីក៏ដោយទីញនៅក្រៅកន្លែងណាក៏ត្រូវប្រាប់គេទាំងអស់ព្រោះឆ្នាំសម័យនឹងឆ្នាំបុរាណវាងាររកណូចខ្ញុំថាជាងនេះខ្លាំងត្រីសោះណាតែយើងមិនគួរថាមិនបញ្ហាវាអាចយើងមុនទៅវះកាត់មួយតិចយ៉ាងតិចមួយតិចយ៉ាងតិចគេឲ្យយើងឈប់ញ៉ាំខ្លាំងត្រីតែអញ្ចឹងវាឈាមរាវឈាមរាវពេកវាប្របាវះកាត់វាទប់ឈាមមិនឈ្នះណាណាហើយមួយតិចយ៉ាងតិចគេឲ្យគេឈប់អានេះគេចាប់អានេះប៉ុន្តែបញ្ហាផ្សេងទៀតវាអត់មានបញ្ហាក្រៅអីនឹងក្រៅនេះប៉ុន្តែបងប្អូនញ៉ាំថ្នាំឈាមរាវនោះគេមិនឲ្យញ៉ាំចូលជាមួយខ្លាំងត្រីច្រើនទៀតអត់ឲ្យយើងញ៉ាំថ្នាំ warfarin វាឈាមរាវខ្លាំងដាក់ថ្នាំខ្លាំងត្រីច្រើនទៀតយ៉ាងអរណាស់បញ្ញាំតិចតួចវាមិនអីណាបាទអញ្ចឹងទៅវិញតើបាទអានឹងគឺថាអានឹងក៏ជារឿងឆ្នាំមួយឲ្យបងប្អូនដឹងហ៎បាទហើយមានឆ្នាំច្រើនមុខទៀតបើចង់ខ្ញុំឲ្យទីហោខ្លះទៀតក៏បានដែរណានិយាយពីគុណសម្បត្តិនិងគុណវិបត្តិហើយខ្ញុំនិយាយពីរឿងមួយទៀតអាចចូលចិត្តយើងញ៉ាំថាជួយខួរក្បាលវាចង់ចេះថា
พริกแพลงอ่ะจิงโก้นะสำหรับจิงโก้นี่กินยำจะไม่ช่วยทำเพื่อยำติดชีมไปรอดไอ้ละอ้อนี่ไอ้ชุดสูบบุหรี่คุกบาร์ได้เธอไอ้ยังกับเซอร์พริกแพลงจ้าๆนะพริกแพลงสองนี่แกเอาจริงยำนะตอนแต่เนี่ยก็จะหึงแต่ชีนะหึงแต่ชีไปนั่งแกยำก็ช่วยบาร์ได้อะไรตัวใดซ้ายใดซ้ายไปช่วยใดซ้ายช่วยชีมรอดนอนแต่ชีนะตัวแต่ชีก็หึงหรือก็หึงหรือก็บนมุกอ่ะใดซ้ายแต่ใส่ชีมนอนแต่ชีวิสับเปียดนะวิสับเปียดประกอบด้วยวิสเซฮันนะลอยยามันก็วิชิมรับล้อแต่วิไลบนบกหรือกะทิก็เทิงเด็กเจี๊ยนะไปช่วยจองจำกับหมอพลิกแพลงไอ้นั่งไอ้ทำไมคลาสเลยว่าเรียนว่าจองจำไปมาติงเลยว่ามันไอ้เนี่ยปัญท้ายคนบิดบัตรไม่อย่างนั้นคนสมบัติเนี่ยนั่นคนบิดบัตรบิดอาร์ตปาฟอร์ล้อขนมแต่เข้มเลยจิมเรียมันเนี่ยวิทำเลยทำชิมริ้วคือกรมออยยามจมูกหมอนเนี่ยน้ำเล็บทำชิมริ้วนะก็เลยทายยิงช็อปสโตรกลองหาแท็กหลบไปแจมได้ออยทำชิมเรียวที่มันเอายำตัวนั้นยังแต่ความเฉดส่วนเนี่ยไอ้มีเล็กทำไอออดนะคือเก็บเอาไอ้มุนแวกัดเขาเก็บเอาเยอะชกหมัดกันได้อันนั้นบ้างอันนั้นก็รู้ชนิดแหละนั่นก็หลังคุณไปปาบอทำมาจิงโก้นั่นกุยโกสมิเนี่ยนะก็สกอร์นั่นยิงมามัดเตี้ยกุยโกสมิช่วยสลับได้สลับเจอนั่นคือถ้าบอปเซนจะยิงยำเครื่องสมดไปปาฟอนออกครูนเยอะเธอเอาเรียบช่องเธอเอาเจนมอไออันนั้นยิงกลมผมกลุยโกสมินเพจใช้ดิเธอไปครึ่งสมดปัญหาคลาสมีเราเวจิเทเรียนได้เธอมีทอมจีดลูกกระจีดนั่นนะอันนั้นอัดไอได้ปัญหาทางยังปักปอครึ่งสมดบ้านยึดติดยาลูกกระจีดไม่มาป่านนี้ทัวร์ชิมริวยูได้โดยที่นี่ได้โดยที่นี่คลังใจจมวยหนึ่งนี่ได้ปัญหาคลังชิมอาคิชิมริวนี่เบียอัดปักปอแบบเปอร์เซ็นต์ที่เยอะมีปัญหาเล็กทำชิมริวไอ้นั่นนะไอปัญหาเยอะมีกระเลียนมีปัญหากระเลียงสาวอย่างนั้นก็เป็นกลุ่มกูยังกลูโคซามินได้ไปอัดปะปอนกระเลียงยังไงให้มีทำจานมุกติดยังอัดมีทำบาร์จานที่ไปผ่านดังสั้นจ้องดังสำรู้บางโพลิกับโพลิเป็นใจอัดประโยชน์แล้วนะยังยิงไปมาหกอัมพามปอนติดสนับมองถ้าเด็กตัวอ่อนนั้นยังมันดังกิดดักใส่ยังใส่ใส่อย่างนั้นคือแค่แต่ท้าแล้วยังมากเลยนะแค่มันท้าเขมันดังนี้เรายังติงออนไลน์จะไปเซ็นยังได้ที่นั่นยังมันดังใส่กันของไอ้มันยังมันดังนะวิจิตรปัญหาโมยแต่ยังดอกสายมันกลายหมอนนั่นมาลอยยังแค่ตะกุดดีตาเลยปฏิทินนี้ยังได้แล้วก่อนเล็กมองโอนกันตาไม่ยังยามไอ้กระดอยดังทัศไอ้เกี่ยวไว้นะเรายังเติมฟาร์มซีจากเราเก่งลุ่มฟาร์มซีอ้อยทำการทอมคิดยามอย่างเขาเกี่ยวยังดังฐานนั้นวิยามต้องเก่งบางมันใกล้เกี่ยวสู้เยอะเกี่ยวยังยามมันนั้นคือเกี่ยวยังต่อมซากับอ้อยยามทำกิ่งไทยไปเลือดเตี้ยไทยไปเลือดโดยยังนั่นแหละบ้านมวยแต่คลาดีคลาดีกับบาดเจ็บเกี่ยวเติมฟาร์มซีกิตติยาเซนจอนโวเอาอย่างมันจะกิดซูยังแต่ยังมียำทำไอ้คลายออดยังทำทำออดเราออดไปยังจะหายนะแต่ยังยำทำปะบะจัดออดนะปะบะตะจัดออดนะอันนั้นกิดปรับเยอะไงมันกูยำโจ้คนนี้หรือก็ยำทำกาปีไปยีกับนาเองนะอันนั้นบ่ออันนั้นยำยีตีย์บ่อได้เลยแต่บ่อโอนยำไอ้ดังแต่ยังยำใส่นะอันนั้นสำคัญของพอดนะมาสำคัญประกอบการเนี่ยทัวร์โปรดิวเซอร์ไทยมีภาษาออดคอร์นะกิดทัวร์นั้นคือถ้าจะเอาส่งออสเตรเลียฮิตรันกิดทัวร์ยังกิดลูกออนไลน์ยังบังคับเธอกับบ้านชมเธอกับบ้านโอนเพลงใช้เธอกับบ้านเนี่ยเขาอันนี้เขาไอ้เจ้าไอ้ครุบหมกเนี่ยนะลูกเต่าบ้านลุยรอบเลี้ยนอ่ะแต่เมื่อแต่โลตรงมีปัญหาไอ้พวกยังอันนั้นพบมาวินาเรื่องออนไลน์เนี่ยยังเปิดเต้ายังบัตรเต้ายังบางมือเตี้ยอันนั้นคือเรื่องการเปิดแต่มาลองการจะก็ฟาร์มซีไปจะดับชาลมอนคือยังไงไปปีใบดับชาลมอนคือถ้าทำโอ้สอกกะโลปากแก่ปุ๊บมือมือเอาติงจังมือจับรถทับบาร์บัตรมองบบพวกทำเวชการขอฉบับมั้งถูกไหมเราให้เปิดผมต้องเบี้ยบัตรเล่นเบาปีนาตามเปิดเล่นเบาปีประพบนะยกกระมองออนไลน์มาอ่ะป่ะไอ้ยังเติมคือทางที่เจ
ុះម្នាក់ម្នាក់លឺម្ដីតាមមាត់តាមមាត់ម្នាក់និយាយលេងទៅថាឥឡូវមកមកប្រអប់ទៅ50លៀនចុះចុះបើមកប្រាវនឹងមកលៀនអ្នកវាចេញ50លៀនបាទបាទហ្នឹងអញ្ចឹងមិនថាវារោគេហៅរោស៊ីមានណាអ្នកអ្នកលក់អនឡាញហ្នឹងបាទហ្នឹងហើយជនអីមានគេហៅតាសមាជិកពីលើដល់ក្រោមណាអ្នកងប់ងប់អ្នកក្រោមអ្នកលើអត់អីអ្នកលើកម្មវិធីអ្នកក្រោមងប់អ្នកក្រោមអីបាទបាទអរគុណបាទ